ដូចឧទាហរណ៍ធ្លាក់យន្តហោះណាធ្លាក់យន្តហោះគូក្បាលអត់មានគិតរឿងថាវាមិនម៉េចបានជាកងទ័ពទាំងមូលនៅក្នុងប្រទេសមានលុយរាប់ពាន់លានហើយរកកតុំរយមួយ7 10ថ្ងៃរកអត់ឃើញទៅឃើញឥឡូវវាល្មាច់អត់ទេគឺទៅរកអាឆែបឲ្យវាជួយទៅរកកតុំរយអូខេអញ្ចឹងបន្តិចទៀតទៅណាណាបើបរទេសហ្នឹងគេយកដៃទាល់តែទៅពឹងអាឆែបឲ្យទៅរកដៃមកវិញអាឆែបថាអញទៅទេវាប្របារមីព្រះអង្គឆែបបែបបោកបែបភូតសំបុកចៅវត្តសុទ្ធมันអាចទប់ទល់នឹងអង្គដំណងវៀតណាមបាននេះអារុងអញ្ចឹងសង្គមកាលណាមនុស្សចូលជឿច្រើនហើយអត់កែអារបស់បោកភូតកេងប្រវញ្ញហ្នឹងវាលែងខុសហើយវាលែងខុសហើយណាបងប្អូនគឺអ្នកដែលជឿហ្នឹងទេដែលទទួលខុសត្រូវខ្លួនឯងណាអញ្ចឹងហើយបានភាសាអង់គ្លេសគេថាបើគេបោកបានម្ដងអាហ្នឹងវាជាអំពើដែលយើងត្រូវរៀនមិនមែនជាកំហុសយើងទេកំហុសអ្នកបោកបើវាបោក2ដងអាហ្នឹងកំហុសយើងពាក់កដាលយើងមិនរៀនបើវាបោក3ដងអាហ្នឹងយើងធ្វើសត្វពីព្រោះឲ្យគេបោកបាន3ដងតែដែរអញ្ចឹងរឿងអាឆែបមកក្ដីសំបុកចៅវត្តសត្វនេះគ្រប់គ្រាន់ណាគ្រប់គ្រាន់ហើយដូច្នេះអ្នកណាតែទៅចូលចិត្តរឿងហ្នឹងអញ្ជើញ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 ទៅខ្ញុំអត់ខ្វល់ទេបានជាចង់ក្រោយខ្ញុំនិយាយថាទៅខ្ចីធនាគារយកទៅធ្វើបន់ជាមួយនឹងអាឆែបសំបុកចៅវត្តសត្វទៅ No problem ដូចនៅអាមេរិកចឹងដូចនៅអាមេរិកចឹងយើងអ្នកខ្លះទៅការពន្ធពីសកម្មការម្ដងចឹងទៅពន្ធគេទៅបាត់ទៅតើការទៀតហើយពន្ធទៅបាត់ទៅហើយតើការទៀត3ដងពន្ធទៅបាត់ទៅហើយមកឲ្យខ្ញុំជួយគិតមើលណាគេធ្វើបាបខ្ញុំមែនទេគឺអាអ្នកតើការពន្ធ3ដងហ្នឹងហើយតើធ្វើបាបគេគេខ្ចីញាញ់រឿងអីគេឲ្យឯងហ្នឹងក្រខ្ជាយហ្នឹងទៅយកគេធ្វើប្រពន្ធមិនបានហ្នឹងគេទៅទៅមិនមែនខុសអ្នកស្រុកខ្មែរទេខុសអាក្រខ្ជាយនៅស្រុកចៅកៀងឯនេះទេអានោះអញ្ចឹងណាមនុស្សយើងបន្តមកទៀតអ្នកទៅលេងល្បែងអស់ផ្ទះអស់សំឡេងមែនខុសកាស៊ីណូទេកាស៊ីណូគេដាក់ស្លាកប៉ុណ្ណាណី If you have gambling addiction issue ឲ្យទូរស័ព្ទទៅគេមានអា counseling សម្រាប់កុំឲ្យយើងហ្នឹងវាឆ្លក់នឹងកាស៊ីណូអញ្ចឹងបើសិនជាយើងមិនដឹងយើងអស់ផ្ទះអស់សំឡេងមែនខុសកាស៊ីណូទេណាបងបងដេតឡូមែនខុសកាស៊ីណូទេអាហ្នឹងរបស់យើងទេដូចខ្ញុំនិយាយពីរឿងមហារីអញ្ចឹងមហារីវាខុសខ្ញុំច្រើនជាងមហារីអាជំងឺខ្ញុំហ្នឹងណាចឹងមហារីគេប្រាប់ឲ្យថាមហារីវាគ្រោះថ្នាក់តែខ្ញុំអត់ពិនិត្យអត់ឲ្យពេទ្យពិនិត្យជាច្រើនឆ្នាំបានវាកើតមហារីមិនមែនបន្ទោសមហារីទេវាមកពីខ្ញុំឲ្យចេះទទួលដឹងថាមកពីខ្ញុំមកពីខ្ញុំណាបានកើតមហារីណាតតទេបងប្អូនអានោះហើយគេហៅថាការទទួលខុសត្រូវតែខ្មែរសង្ហើយគេទំនួលខុសត្រូវអានោះអញ្ចឹងណាបងប្អូនអានោះអញ្ចឹងឥឡូវខ្មែរគុតសួរអំហេតុអ្វីស្ដាប់អត់បានទេខ្មែរគុតអើយកូនឯងសរសេរស្ដាប់អត់បានកូនយល់បាន 70% ក៏ស្ដាប់មិនបានណាអានោះអញ្ចឹងអញ្ចឹងបងប្អូនឃើញខ្ញុំឈប់និយាយពីអាឆែបអាឆែបដល់ថ្ងៃពងកាក់កបពីព្រោះអីឡើងឋានៈដល់ចំតាត់កាន់កិច្ចការព្រំដែនក៏គេជឿអាឆែបបងហ៊ុនស៊ីណាតបងអូនស្រីសម្លាញ់សម្ដេចហ៊ុនសែនក៏គេជឿអាឆែបណាអ្នកដតីដតីទៀតម៉ាកាណូគេជឿអាឆែបអញ្ចឹងអាឆែបជាអ្នកមានបុណ្យហើយមិនបាច់លើកមកនិយាយទេអូខេនេះហើយខ្ញុំនិយាយអស់ហើយអ្នកណាស្ដាប់ទៅក៏យល់អ្នកណាមិនយល់អានឹងរឿងរបស់គេមានតែការត្រេកអរថាអាឆែបវារស់ស៊ីបានណាតាទេពវងគាត់ស្ដាប់ទៅឥឡូវមិនដឹងអ្នកណាទេសង្គ្រាមមានណាដឹងទេមានអ្នកណាដឹងទេណាឬក៏អាតំណែងសង្គ្រាមហ្នឹងនៅស្ញាញ់ទៅហ្នឹង
លឹមត្រីអលាំត្រីអាទំនួលខុសត្រូវនឹងខ្ញុំចេះតែច្រឡំថាដីមានទួលអាទំនួលហ្នឹងណាដីទួលវាមិនមែនការទទួលទេអានឹងចាំតើដឹងធ្វើម៉េចឥឡូវស្ពេសាគេធ្វើចឹងហើយចាំបងប្អូនអញ្ចឹងរឿងស្ដេចសង់ហ្នឹងបាត់នៅមេម៉ាយនោះហ្នឹងក៏មិនដឹងណាគេដុតខ្មៅស្ដេចសង់ទៅហើយមិនលើស្ដេចសង់ខ្មែរសាច់តែគេទៅសាច់តែគេពីព្រោះសាសនានៅស្រុកមួយហ្នឹងវានៅសល់តែសម្បកទេអញ្ចឹងសាច់តែគេអត់រីគុណនាំឲ្យមន់តេជ្រូកក្តាន់អីគេមកជេរហើយសម្ដេចនិមន្តគាត់ធ្វើអីគាត់ធ្វើអីចម្រៀនគាត់ធ្វើអីគាត់ធ្វើអក្សរសំបើគាត់ធ្វើអក្សរសំមិនក៏គេមិនអភិស័យគាត់តាងួនទួនថ្ងៃគាត់ជារេអញ្ចឹងគេយកឈ្មោះគាត់ធ្វើអាលោកក្មេងៗហ្នឹងវាជាអ្នករ៉ាន់គាត់ធ្វើមិនធ្វើតែអានឹងសាច់វាមិនខ្វល់គាត់ណាស់ដឹងថាមានសម្បោទៅហើយណាគាត់ណាស់ដឹងថាមានសម្បោឯងចប់ហើយគោះទៅលើសុភោគភោគអានឹងចឹងវាអត់មាននេះទេមានចឹងបាននិយាយពីរឿងអាឆែបឯងសុបទូចសុបទូចអត់ឈ្នះអាឆែបទេសុបទូចអត់ឈ្នះអាឆែបទេអាឆែបឈ្នះសុបទូចស្រុកកម្ពុជានេះអាមនុស្សដូចអាឆែបនេះពេញនិយមពេញនិយមអត់អាចឈ្នះឆែបទេអាចឆែបលើឡើងអាចឆែបលើកាប់លុយរាប់លានណាអារងចឹងស្រុកកម្ពុជានេះបើគេលេងសັດឬក៏លេងដើកវាអត់សូវល្បីអញ្ចឹងបានបងស៊ីណាតគាត់លេងកូនកាពើគាត់លេងកូនកាពើឥឡូវលឺសូវថាអាខេតណាទេវាផ្សាយថាឲ្យប្រយ័ត្នប្រយែងព្រោះមានកាពើខេតណាខេតណាមានកាពើគេផ្សាយថាឲ្យប្រជាជនប្រយ័ត្នប្រយែងពីព្រោះទឹកជន់វាមានកាពើកុំភ័យអាពេលទឹកជន់កាពើវាមិនដែលមានគ្រោះថ្នាក់ទេព្រោះកាពើសក់ខ្មែរកាពើត្រីកាពើធម្មតាអាកាពើហ្នឹងកុំតែកូនក្មេងឲ្យហែលទៅចិត្តវាឲ្យទឹកវារៈអាហ្នឹងបានគ្រោះថ្នាក់តែបើទឹកជំពងជន់នៅតាមស្ទឹងហ្នឹងឯណាកាពើវាអត់ដែលរំខានយើងទេហើយបងប្អូនដឹងទេគេផ្សាយថាឲ្យប្រជាជនប្រយ័ត្នរឿងកាពើណាប្រយ័ត្នមិនចេះទេអាកាពើហ្នឹងវាឡើងមកទឹកទំនៀតទំនៀតណាក្មេងលេងទឹកលេងអីតាមស្រែប្រយ័ត្នប្រយែងកាពើវាវត្តកាពើកាលណាទឹកជ្រៅវាអត់មានកម្លាំងទេធ្វើម៉េចឲ្យកន្ទុយវាឬក៏ជើងវាដល់ដីអានឹងបានមានកម្លាំងនឹងកាពើហ្នឹងណាអញ្ចឹងអារឿងកាពើហ្នឹងបងប្អូនត្រូវដឹងណាបើនៅទឹកស្ទឹងហូរវាអត់មានកាពើទេកាពើវារួចមកវាហូរទៅមួយទឹកណាណាអូកាពើធំតូចក៏ដោយក្មេងវាគ្រោះថ្នាក់ណាហើយឥឡូវទឹកក៏វាជន់ដែរជន់ហើយណាចាប់តាមជន់ហើយតែអីទេបងសាយតកាច់យើងវា6កណ្ដក់សញ្ញា 3% សាយតកាច់នៃប្រទេសកម្ពុជាហ្នឹងកំពុងតែមានកំណើនខ្ពស់អញ្ចឹងអត់អីទេដេកអេពោះណាស្រុកថៃហ្នឹងតែ2កណ្ដក់សញ្ញា 7 ទេអារហ្នឹងអញ្ចឹងណាអញ្ចឹងអញ្ចឹងវាអត់អីទេណាអញ្ចឹងអារឿងអាឆែបហ្នឹងខ្ញុំនិយាយតែប៉ុណ្្នឹងថាសក់ទូចគាត់និយាយមិញហ្នឹងមិនឈ្នះអាឆែបទេអាឆែបវាឈ្នះហើយព្រោះវាមានបងហ៊ុនស៊ីណាតវាមានចំតាត់ព្រំដែនវាមានអាចម្ដុំដតីទៀតគេគ្រប់គ្រងអាឆែបពេញថឹងហើយប្រជាជនហ្នឹងទៅខ្ចីមីក្រូអណតិហ្នឹងយកមកចូលបន់ហើយឥឡូវហ្នឹងគេរកឃើញអាកតុំរុយហ្នឹងអញ្ចឹងបន្តិចទៀតគេត្រូលព័ត៌មានថាអាឆែបវាចាញ់រកអាកតុំរុយហ្នឹងអាកតុំរុយហ្នឹងណាពីមុនណាកងតបរកទេស័យហារកអាកតុំរុយហ្នឹងអត់ឃើញទេដល់អាឆែបចាញ់ទៅមានអីរកឃើញបដាយអញ្ចឹងអាឆែបល្បីភាសាទៀតបងប្អូនបាត់មាសបាត់ប្រាក់បាត់ប្រពន្ធបាត់ប្តីបាត់កូនបាត់ចៅបាត់លុយបាត់កាក់ទៅសម្បប់ចៅវត្តសុទ្ធសួរអាឆែបសម្បប់បាត់10000យក20000ទៅប្រគេណាឆែបអាឆែបរកឃើញ10000បើបាត់មាសមកតលឹងយក5តលឹងទៅប្រគេណាឆែបអាឆែបរកឃើញមកតលឹងបើបាត់ឡាន1យកឡាន6ទៅប្រគេណាឆែបអាឆែបរកឡានបានណាហើយបើបាត់អេលីកុបទ័រវិញអាឆែបរកឃើញអេតចាយណាអាឆែបរកឃើញអេតចាយអេលីកុបទ័រហើយចាំមើលចុះក្រោយពីអាអេលីកុបទ័រហ្នឹងធ្លាក់ទៅក៏វាដូចជាអេលីកុបទ័រណាវាដូចជាអាអេលីកុបទ័រដែលធ្លាក់ក្នុងស្រះទឹកចឹង
คือกมฮอสเนบาร์กมฮอสเนบาร์ខ្ញុំសូមប្រាប់ណាអាអេលេកូប្រាជាណាសេរីជីណាសេរីហ្សាត់ណាតាំងពីអាហ្សាត់8រហូតដល់អាហ្សាត់ប្រមាណនៅសក់ចិនតាធ្លាក់នោះធ្លាក់ធ្លាក់នោះធ្លាក់ប៉ុន្តែវាមិនសាយទៅអីវាវាមិនសាយទៅអីវាអារងចឹងណាអឺអ៊ំភ្នំខ្មោចឮថាសម្បូរបារមីពិបាករកតែឆ្ងល់មានក្រុមហ៊ុនចិននៅទីនោះដែរចិនវាដឹងថាភ្នំខ្មោចនេះមានបារមីវាសែនចាខ្វៃណាក្មួយចិនវាសែនចាខ្វៃហើយវាប្រាប់ណាក្រាំងមកទីនេះក្រាំងមកទីនេះអត់លំខាំងលឺទេក្រាំងមកទីនេះអត់លំខាំងលឺទេក្រាំងសែនលឺចាខ្វៃណាលឺជាតាជាតាកោជាចាខ្វៃបើក្រាំងសែនចាខ្វៃលឺអត់ទាំងចឹងក្រាំងសែនតែប៉ែឡូក្រាំងអត់ខ្វះទេតែប៉ែឡូក្រាំងសែនតែប៉ែឡូណាហើយយកយកឡើងក្រាំងហងសាទឲ្យមើលទៀតជួលគេមកហងសាទអញ្ចឹងបារមីនេះលឺសូវតែប៉ុណ្្នឹងព្រមព្រៀងហើយចំណាំមើលណាខ្មោចព្រាយអសរកាយចូលចិត្តជាងគេរឿងស្រាតរឿងអាប៉ូឡេណាដូចនៅតាមសមុទ្រយើងមានជំនឿមួយតាំងពីកោះកុងរហូតដល់កំពង់សោមកាលណាអ្នកនេសាទទៅនេសាទហើយវង្វេងគេសែនអីមានតាំងនេះអ្នកនៅស្រុកខ្មែរគេសែនអីគេសែនអីគេសែនអីគេសែនតាទីគេសែនតាទីណាកាលណាមានភ្យុះមានអីបាត់ទូកនេសាទអីគេអត់ប្រារាដាគេអត់បញ្ជូននាវាកងនាវាចោលទៅរកទេគេសែនតាទីអូខេផ្លូវលេខ4កាលណាគេសុំសក់សបាយគេសែនតាទីអញ្ចឹងហើយដែលក្មួយសួររឿងអភ្នំខ្មោចហ្នឹងចិនវាសែនចាខ្វៃហើយបងប្អូនដឹងហ៎កំណាចាខ្វៃហ្នឹង you know the history of a twin fry cake ណាណាបងប្អូនដឹងហ៎ដឹងប្រវត្តិនំចាខ្វៃហ៎មានអ្នកណាដឹងប្រវត្តិនំចាខ្វៃហ៎អានំចាខ្វៃយើងញ៉ាំមួយបបញ៉ាំមួយកាទៀវនេះដឹងហ៎មានអ្នកណាដឹងហ៎ដឹងមានអ្នកណាដឹងប្រវត្តិនំចាខ្វៃហ្នឹងទេអាប្រវត្តិនំចាខ្វៃនេះវាកើតឡើងដោយសារប្រពៃណីនៅតាមជនបទចិនណាគេថាមនុស្សដែលទៅត្រូវរើគ្នាស្រឡាញ់គ្នាហើយអត់មានការផ្សំផ្គុំពីម្ដាយឪពុកទាំងសងខាងគេចាត់ទុកថាមនុស្សហ្នឹងវាដ ாய் គ្នាដូចសត្វព្រៃអញ្ចឹងនៅស្រុកចិនគេចាត់មនុស្សហ្នឹងមានភូមិមួយនោះគេមានទំនៀមទម្លាប់គេភូមិខ្លះគេចាត់មនុស្សហ្នឹងចងបដាយពងពីណាខ្លះគេចាប់មនុស្សនឹងដាក់លោបទម្លាក់ទឹកនៅស្រុកចិនណាអេងចិនឆៃណាដល់អញ្ចឹងទៅមានភូមិមួយនោះណាគេចាប់មនុស្សតែខុសហ្នឹងចងផោតគ្នាហើយគេយកទៅជាលក់ក្នុងខ្លាញ់ហើយរឿងនេះវាប្របីនេះសូម្បីតែនៅសម័យអង្គរក៏ជឿតាខ្វាន់គាត់មាននិយាយដែរអារឿងដើរចូលក្នុងផ្ទះខ្លាញ់ហ្នឹងណាវាអត់ខុសគ្នាទេវាជាប្របីនេះអ្នកស្រុកដែលផ្សាយពីឯមកអញ្ចឹងទៅក៏មានគូស្នេហ៍មួយគេស្រឡាញ់គ្នាណាក៏អោបគ្នាជាប់គេចងគេយកទៅដាក់ក្នុងខ្លាញ់ដោយសារតែគូស្នេហ៍ហ្នឹងអញ្ចឹងអានំចាខ្វៃហ្នឹងដូចរឿងបរទេសគេនៅអឺរ៉ុបនៅអាមេរិកគេហៅ Julio Juliet ហ្នឹងណាមានចាំមានរឿងមួយនៅបរទេសហ្នឹងគេហៅសាភ័ក្រក្តីភាពស្នេហាHolio Juliet ហ្នឹងណាណាសេចក្តីស្វាមីភក្តីស្នេហានៃហូលីយ៉ូនិងជូលៀតហូលីយ៉ូជូលៀតណាមានចាំគេលេងសូណាណាណាអរគុណរ៉ូមីអូយឡំហូលីយ៉ូរ៉ូមីអូជូលៀតណាណារ៉ូមីអូជូលៀតណាគេលេងអារហ្នឹងហើយនៅស្រុកខ្មែរហ្នឹងមានរឿងមួយតែតែងទេប៉ុន្តែខ្មែរជឿថារឿងនេះរឿងពិតទុំទាវរឿងទុំទាវណារឿងទុំទាវហ្នឹងដល់អញ្ចឹងទៅក៏កាត់អារឿងអាគូស្នេហ៍ដែលអ្នកស្រុកចៅតាខុសហ្នឹងចាប់ចងផ្អោបគ្នាហើយជៀនយោចាយោចាហ្នឹងមានន័យថាជៀននឹងខ្លាំងបានវាកើតទៅជាយោចាយោចាយោយោហ្នឹងប្រេងចាចាហ្នឹងជៀនចំណែកឯខ្វៃពាក្យថាខ្វៃហ្នឹងមកពាក្យថាក្វៃណាក្វៃក
กวยนั่งปลายตะขมาวขมาวเกจิ้นนั่งคลังบ้านเจียวเวกาเปียท่าเยาวจ้ากวยดอลมาดอลสองขมาเวกาอาเยาวนั่งเต้นั่งสอลตะเปียท่าชาควายชาควายนะนะชาคือจะเปียขมาคลายมาเต้นคลายเปียเปียจันทร์จ้าขมายตัวจะเปียปีมาชาไอ้มวยเตี้ยจีนนะมวยเตี้ยจีนจีนนั่งก็มาปีจ้านะดอนจังตั้งนะบ้านกระตังนะคานเทนีสแลงไว้ใช่ไหมเวลาอย่าจ้ากวยขมายจีนเนี่ยก็การนมนายสอบง่ายแก่ใครแต่นมชาเข้าไปนั่งโอเคดอนจังតែគេអត់និយាយរឿងនឹងទៀតទេពីព្រោះនិយាយតាមអាមេរិកាប្រាប់ស៊ីគេក៏ហៅថាអឺ double fry donut អូខេឬក៏ fry cake នៅសហរដ្ឋអាមេរិកគេហៅអញ្ចឹងទៅបើគេថាវាជា frying ghost អីឬក៏ fry ghost អីអាមេរិកាមិនស៊ីឈ្មោះអាក្រក់ពេកដូចខ្មែរយើងមានឈ្មោះត្រីមួយខ្ញុំនៅសហរដ្ឋអាមេរិកវាអត់ស្គាល់ត្រីនឹងតោះសោះខ្ញុំនៅបឹងទន្លេសាបគ្រួសារខ្ញុំលោកនេសាទអីខ្ញុំអត់ស្គាល់ត្រីហ្នឹងខ្មែរមានត្រីមួយឈ្មោះហៅថាកដោចិនខ្ញុំជឿថាចិនកដោចិនខ្មែរតិចណាស់មិនដែលស្គាល់កដោចិនទេពីប្រទេសចិនវាមិនមែនចេះតែឲ្យយើងឃើញទេណាប៉ុន្តែខ្មែរយើងហ្នឹងក៏បានចេះសម័យអានអែមហ្នឹងមកឬសូគេហៅត្រីមួយឈ្មោះត្រីកដោចិនហើយមានត្រីមួយទៀតណាគេហៅថាត្រីអប៉ៃឡូឆ្កែតែពីដើមឡើយសម័យខ្ញុំគេហៅត្រីអណ្ដាតឆ្កែឥឡូវហ្នឹងវាទៅជាត្រីអប៉េះឡូឆ្កែណាដល់ត្រីឡូឆ្កែឡូឆ្កែណាត្រីឡូឆ្កែអាត្រីហ្នឹងចិនវាអត់ហៅថាអប៉េះឡូឆ្កែឬក៏អណ្ដាតឆ្កែទេអាត្រីហ្នឹងចិនកតាំងវាហៅលៃណាវាហៅថាឡុងលៃប្រែថាអណ្ដាតនេះតែខ្មែរអណ្ដាតឆ្កែហើយខ្មែរជេរគ្នាសត្វតាឆ្កែប៉ុន្តែដល់ទៅស៊ីអណ្ដាតឆ្កែដល់មកសម័យយួនចូលអាត្រីហ្នឹងគេហៅថាត្រីអាប៉េះឡូឆ្កែឬក៏អាប៉េះឆ្កែមានន័យថាត្រីហ្នឹងត្រីតាដួយឆ្កែអញ្ចឹងខ្មែរជេរឆ្កែប៉ុន្តែទៅបរិភពអាអីអីបោះឆ្កែហ្នឹងទៅវិញឃើញទេអញ្ចឹងនេះគឺជាការវិវត្តនៃវប្បធម៌ភាសា The evolution and development of human language in Cambodia ណ៎អញ្ចឹងនៅស្រុកខ្មែរកើតអត្រីមួយឈ្មោះហៅថាត្រីកដោចិនខ្មែរមិនដែលស្គាល់ទេប៉ុន្តែមិនស្រាប់តែដាក់ឈ្មោះត្រីហ្នឹងត្រីកដោចិនអូខេមកទេអាចឆ្មាបើមិនចឹងទេខ្មែរគេដាក់មកទេអាចខ្មាំងអាចក្រៀនស្រួយស្រួយខ្ញុំនឹកមិនឃើញថាម៉េចបានជាខ្មែរយើងទៅហៅថាមកទេអាចខ្មាំងខ្ញុំស្គាល់មកទេដៃនាងអីណាណាមកទេវែងមកទេស្វាយអីស្គាល់បើទៅជាមកទេអាចខ្មាំងមកទេអាចសាច់ណានេះគឺជាការវិវត្តនៃភាសា evolution and development of language ណាអរងចឹងអញ្ចឹងនំឆាខ្វៃនេះណានំឆាខ្វៃនេះគឺមកពីពាក្យតាយោចាខ្វៃប្រែថានំខ្មោចគេជៀនណាខ្ញុំចេះធ្វើអានំហ្នឹងបាទឥឡូវមិនបាច់ធ្វើទេណាខ្លាញ់ច្រើនណាលែងញ៉ាំពីដើមជាលក់កាហ្វេលក់កាហ្វេដោះគោណាឬក៏ជាមួយនឹងបបរគ្រឿងជាមួយនឹងគុយទាវណាអារងពីដើមណាប្រិមិត្តឆ្ងល់អីសួរខ្ញុំឆ្លើយឲ្យណាប្រវត្តិវិជាហើយនឹងសង្គមវិជាឆ្លើយឲ្យបានអញ្ចឹងអារឿងអាឆែបហ្នឹងខ្ញុំបានលើកមកថាក្មួយសក់ទូចខ្ញុំឈ្នះអាឆែបទេអាឆែបវាពេញអង្គវាហើយណាពេញអង្គវាហើយមិនឈ្នះវាទេអូលឹមត្រីអាហ្នឹងមកអំពី shape មកអំពីទំហំអាហ្នឹងវាដូចមើមខ្ជាយបានជាគេហៅអញ្ចឹងពេលព្រោះសង្គមខ្មែរយើងពីដើមមកវាអត់មាន
ាត់ចង់ទេដោយសារសង្គមយើងការចេះដឹងវាមិនទាន់ដល់កំណត់កាត់ចង់ណានៅស្រុកអាមេរិកស្រុកអីគេជឿនលឿនគេកាត់ចង់ដល់អញ្ចឹងទៅយើងនៅសល់អាស្បែកហ្នឹងរៀងដូចបើកប៉ោងតែគេផ្លុំហើយទុកណាណាក៏បដូចថាអានឹងខ្ជិលអញ្ចឹងទៅហ្នឹងមួយមួយទៀតគឺឥឡូវនេះខាង LDP គេបង្កើតបានពាក្យមួយថ្មីទៅនឹងចាញ់ប្រើបែមួយខែនេះគេបង្កើតពាក្យថ្មីមានដឹងទេមានដឹង LDP កម្ពុជាគេបង្កើតពាក្យថ្មីទេកូនព្រំកូនព្រះព្រំរក្សាលោកកូនព្រំរក្សាលោកគេបង្កើតពាក្យថ្មីថាហែងធ្វើអីអញបើឯងសណ្ដាយដីនោះអញ្ចឹងវាកើតអាពាក្យនោះនៅបរទេសភាសាអង់គ្លេសណាក៏គេនិយាយដែរគេថា peanut ប្រែថាសណ្ដាយដីឥឡូវកូនព្រំគេបង្កើតពាក្យមួយអាសណ្ដាយដីហើយខំវាសនាហ្នឹងថាឲ្យអាមួយឈ្មោះសេងអីគេទេអាហ្នឹងណាយដីណាយដីអាហ្នឹងពាក្យខ្មែរបង្កើតដោយLDP កូនព្រំណាអាហ្នឹងចឹងលោកអង្គជួយបកស្រាយអំពីប្រវត្តិដែលព្រះមហាក្សត្រថៃប្រថាប់នៅព្រះទីនាំងទូកទន្លេចៅព្រះយាបានដែរឬទេតើមានប្រវត្តិពីណារឿងដែលនៅក្នុងទ្វារទស្សមាសមានព្រះរាជពិធីមួយនៅប្រទេសថៃឡង់ដែលភាសាអង់គ្លេសគេហៅថា Royal Barge Procession Royal Barge Procession ដែលប្រែថាពិធីលយលយហ្នឹងបើមកពីពាក្យថៃដែរពិធីលយព្រះទីនាំងទូកពិធីលយព្រះទីនាំងទូកពិធីលយព្រះទីនាំងទូកនេះគឺជាសម្យោគនៃដំណើរទូកដែលសម្ដេចព្រះចៅលោកបានធ្វើឡើងនៅក្នុងក្រុងសម័យក្រុងស៊ីអយុធ្យាដែលអង្គព្រះចៅស្ដេចយាងគង់ប្រថាប់ក្នុងព្រះទីនាំងនាវាទូកហើយស្ដេចយាងជាមួយនឹងស្រីស្នំក្រមការដើម្បីទៅប្រគិនចៃវរកថាចំពោះវត្តលួងឧបធម្មតែក្រោយមកគឺនៅតាមដងទន្លេចៅផាយាចៅប្រាវណាឬក៏ហៅថាទន្លេចៅព្រាវទន្លេចៅផាវហ្នឹងហើយទន្លេចៅព្រាវហ្នឹងតែសំងាយហៅថាចៅប្រាយាហ្នឹងគឺវាមានវត្តនៅនោះហើយវត្តហ្នឹងគេហៅថាវត្តលួងឧបធម្មលួងឧបធម្មគឺលួងអ្នកសាងសង់វត្តហ្នឹងហើយលួងហែកថាចូលវត្តហ្នឹងណាតែឃើញណាណាដល់អញ្ចឹងទៅវាទៅជាទំនៀមទម្លាប់ដង្ហែចៃវរកថាទៅចូលវត្តដែលលួងលោកឧបធម្មក្រោយមកវាកើតពីក្រុងសៀមរាបអយុធ្យាមកដល់ក្រុងធនបុរីយើងទលេចៅព្រះយានេះដល់មកដល់រាជការស្ដេចទី9រាមាទី9មកដល់រាជការលួងភូមិពលរាមាដេណាញព្រះអង្គកែឆ្នៃរៀបចំព្រះទីនាំងទូកនឹងបានគេហៅថាកម្រងទូកព្រះទីនាំងនឹងបាន the entire collection ប្រែថាបានរៀបទូកនឹងប្រម៉ែប្រមូលមកចងក្រងបានទូកច្រើនដល់ទូកច្រើនណាឪពុកមេរបស់លោកឪពុកមេរបស់សម្ដេចព្រះចៅទី9ណាណាឪពុកមេនោះដូចជាឈ្មោះឋានីនឹងឋានីណាឪពុកមេនឹងលោកជាអ្នកការទូតហើយលោកជា very skillful protocol person លោកជាមនុស្សមានចំណេះចេះដឹងខាងពិធីការរាជការហើយលោកជាអ្នកការទូតផងឪពុកមេនឹងក៏ឲ្យយោបល់ទៅលួងទី9ថាសម្ដេចពួកពីបុនសុងក្រាមប្រដិតបានដំយងសេរីថានារ៉ាតណារហូតដល់ក្រោយមកហ្នឹងគឺពួកទាហានអស់ហ្នឹងវាត្រួតត្រាប្រទេសថៃអញ្ចឹងដើម្បីទទួលបានប្រជាប្រិយភាពណាដើម្បីទទួលបានប្រជាប្រិយភាពអញ្ចឹងត្រូវរៀបពិធីមួយគេហៅថាពិធីដង្ហែព្រះទីនាំងនាវាដែលគេហៅ Royal Bath Procession ទៅប្រជាទី9ហ្នឹងលោកយកពេលវេលាហ្នឹងទៅគង់នៅលើទូកដែលទូកព្រះទីនាំងនាវាហ្នឹងវាមានច្រើនមានច្រើនណាបច្ចុប្បន្នហ្នឹងគឺព្រះទីនាំងនាវាដែលឯកហ្នឹងវាមានជាង20គ្រឿងវាមានជាង20គ្រឿងណាក្មួយណាទៅបានកើត
ទំលាប់នឹងមកអូខេនឹងសក់ណារិតណាអញ្ចឹងអាការធ្វើដំណើរតាមទូករបស់ព្រះចៅថៃសៀមគឺវាកើតតាំងពីសម័យក្រុងសៀមអយុធ្យាមកគឺស្ដេចលោកហែអង្គធិនទេណាតែមកដល់រាជឆ្នាំ51អញ្ចឹងណាសម្ដេចព្រះចៅទី9នេះលោកបង្កើតឲ្យវាឧត្តមឧត្តមឡើងមកដល់សប្ដាហ៍នេះនឹងមួយចុះបើយើងនិយាយអំពីសម័យក្រុងសៀមអយុធ្យាតើព្រះទីនាំងទូកនឹងវាកើតចាញ់ពីណាមកវាកើតពីប្រពៃណីភូមិបោកខ្មែរគឺកើតប្រពៃណីហង្សាវតីបោកនឹងអង្គរថៃហ្នឹងណាគេយកប្រពៃណីរបស់ហង្សាវតីភូមិនេះបោកនឹងអង្គរបានវាកើតអាព្រះទីនាំងទូកហ្នឹងណាបាទហើយអាព្រះទីនាំងទូកនឹងទៀតសោតវាយកប្រពៃណីទូកហ្នឹងពីខ្មែរប៉ុន្តែស្ដាច់ខ្មែរលោកអត់គង់ប្រថាប់នៅនឹងទូកហ្នឹងទេរីឯណាណារីឯក្រុងហង្សាវតីភូមិហ្នឹងគេស្ដាច់ហង្សាវតីគេប្រើទូកអូខេអរុងចឹងចំណែកឯស្ដាច់ខ្មែរ originally procession របស់ខ្មែរគឺសេះហើយនឹងដំរីដូចមានឆ្លាក់នៅនឹងជញ្ជាំងប្រាសាទណាអរុងចឹងណាអូខេអសុតសោវ៉ាត់បងបកស្រាយវែងពេកមិនអស់គ្នាទេស្ដាប់អត់បានបកស្រាយវែងពេកមិនអស់គ្នាបងប្អូនផ្សេងថាម៉េចស្ដាប់អត់បានសំទោសបងប្អូនណាស្ដាប់អត់បានអញ្ចឹងសពណារិតគំនាមទំលាប់ដែលប្រើទូគឺចាប់ពីស្រីអយុធ្យាសម័យក្រុងសៀមអយុធ្យា origin របស់វាវាចាញ់ពីហង្សាវតីមកនឹងគំនាមទំលាប់ខ្លះរបស់ក្រុងអង្គរក៏ប៉ុន្តែស្ដេចក្រុងអង្គរលោកមិនយាងនឹងព្រះទីនាំងទូកទេលោកយាងតាមព្រះទីនាំងដំរីណាព្រះទីនាំងដំរីហើយស្ដេចខ្មែរលោកអត់ថ្វាយចៃវរកថាទេលោកអត់ថ្វាយទេព្រោះលោកត្រួតត្រងវេទសាសនាអរុងចឹងអូសង្ស័យយល់ហើយអូឆ្លើយមិនអស់ទេឆ្លើយបានគ្រប់គ្នាទេมันអាចទៅឆ្លើយផងផងយេសណូយេសណូនឹងបានទេពីព្រោះការនិយាយរឿងសង្គមអញ្ចឹងហើយបាទខ្ញុំធ្វើចូលខ្ញុំចាប់យកមួយមកនិយាយឲ្យឆ្លើយទាំងអស់ខ្ញុំមិនមែន press secretary ណាសំបីតាអ្នកនាំពាក្យរដ្ឋាភិបាលក៏ឆ្លើយមិនអស់នៅសេតវិមានក៏ឆ្លើយមិនអស់អញ្ចឹងមិនមែនធ្វើចូលនឹងឆ្លើយគ្រប់ទៅសនួយណាណាអញ្ចឹងចំពោះដែលក្មួយសួរពីរឿងព្រះទីនាំងណាណាហើយទូកដែលគេកសាងប្រម៉ែប្រមូលបានហើយគេដាក់នៅក្នុងសារមន្ទីរទូក Royal Barge Museum ណាគេខំប្រឹងប្រមូលណាចំណែកខ្មែរយើងសម័យនរោត្តមសីហនុអត់ប្រមូលទូកទេតាមការពិតណាបងអំទូកហ្នឹងណាបើសិនជាយើងកប់តែងឲ្យសម្ដេចព្រះមហាក្សត្រព្រះអង្គយាងតាមព្រះទីនាំងទូកអីក៏បានដែរវាត្រចះត្រចង់ល្អប៉ុន្តែយើងអត់ទេយើងអត់ធ្វើយើងអត់ធ្វើអាហ្នឹងមកពីយើងទេណាតែទោះបីយ៉ាងណាក៏កម្ពុជាយើងបានទូកមួយវែងអត់ហ៊ានជិះទូកចលនាហ៊ុនម៉ាណីគឺទូកមួយឡើងវែងក៏អត់ហ៊ានជិះជិះលាក់ទឹកវា twisted ណាអារងចឹងណាចឹងរឿងព្រះទីនាំងទូកនេះមានប៉ុណ្ណឹងណារឿងព្រះទីនាំងទូកនេះមានប៉ុណ្ណឹងអឺជាហួរផ្លូវលេខ4ហេតុដូចម្ដេចបានអាមេរិកសង់សាងផ្លូវជាតិលេខ4ឲ្យហ៎ពីដើមឡើយនេះខេត្តព្រះសីហនុខេត្តកំពង់សោមជាខេត្តដាច់ស្រយ៉ាលជាខេត្តដាច់ស្រយ៉ាលខេត្តកំពង់សោមនេះជាខេត្តដាច់ស្រយ៉ាលខ្មែរអត់ទាន់មានកំពង់ផែទឹកជ្រៅទេហើយខេត្តកំពង់សោមនេះមិនសូវមានមនុស្សនៅទេពីព្រោះវាអត់មានទឹកសាបខេត្តហ្នឹងមានបញ្ហាអត់មានទឹកសាបទេដបងបច្ចេកវិទ្យាការចេះដឹងយើងក៏អត់មានដែរដល់ក្រោយមកបារាំងវារៀបចំសំណង់គម្រោងធ្វើកំពង់ផែទឹកជ្រៅដែលសក្ដិថ្ងៃជាកំពង់ផែស្វាយ័តដោយហេតុនេះហើយទើបមាន
ផ្លូវកមនាគមន៍ពីរទៅកាន់កំពង់សោមមួយគឺផ្លូវដែកដែលផ្លូវដែកកំណត់ពីភ្នំពេញទៅកំពង់សោមដាក់នឹងសង់ក្រោយអាផ្លូវដែកភ្នំពេញប៉ោយប៉ែតអាកំណត់ដែកជាផ្លូវចាស់រីឯអាកំណត់ឈើជាផ្លូវថ្មីអឺវាកើតនៅក្នុងទសវត្សរ៍ទី50ហ្នឹងអាមេរិកាំងក៏គេផ្ដល់ជំនួយឲ្យកម្ពុជាហើយពេលហ្នឹងអាមេរិកាំងក៏ជួយសាងសង់ផ្លូវលេខ4ហ្នឹងឲ្យខ្មែរតែសៃអនុក្រោយមកអាចចោតប្រកាន់ថាអាមេរិកាំងធ្វើផ្លូវហ្នឹងសម្រាប់ចោះក្បាលហើយរឿងអត់ហ្នឹងសិតតែរឿងឃោសនាទេវាអត់ពិតទេព្រោះផ្លូវហ្នឹងវាតូចទេចា៎ហើយកាលដែលគេសាងសង់ផ្លូវហ្នឹងអាបច្ចេកវិទ្យាដែលគេយកទៅប្រើហ្នឹងគេប្រើធនល្មមដោយសារអាមេរិកាំងវាពិបាកដឹកគ្រឿងចាក់ដឹកអីទៅវាប្រើធនល្មមបានជាអាផ្លូវហ្នឹងគេសាងសង់ហ្នឹងមានចំណុចគ្រោះថ្នាក់ខ្លះតែប៉ុណ្្នឹងផ្លូវលេខ4មានតែប៉ុណ្្នឹងទេអាមេរិកាំងសាងសង់ផ្លូវហ្នឹងហើយជប៉ុនក៏ក្រោយមកគេសាងសង់ស្ពានជ្រោយចង្វាហ្នឹងណា That's what it is Chet Cambodia បាញ់បាញ់ឆៅបាញ់សុងបាញ់ដុកបាញ់បាវបាញ់ចនឹកណាបាញ់បាញ់ហ្នឹងវាជានំយួនអូខេនំយួនអញ្ចឹងបាញ់ឆៅបាញ់ចនឹកបាញ់សុងអីហ្នឹងវាជានំដែលវាជានំជាអាហារដែលคลายពីយួនមកអូខេណាអាហ្នឹងវាคลายពីយួនមកចំណែកខ្មែរបាញ់ឆៅខ្មែរមាននំអំបែងតែនំអំបែងខ្មែរអត់ស្រួយដូចយួនទេអត់ស្រួយជាងដូចយួនទេណាហើយខ្មែរមានគុយទាវបត់ហើយគុយទាវបត់ហ្នឹងគឺចាញ់ពីយួនចាញ់ពីចិនមកខ្មែរអត់ចេះខ្មែរអត់មានគុយទាវទេណាខ្មែរអត់មានគុយទាវទេអញ្ចឹងអាបាញ់បាញ់ហ្នឹងមកពីយួនអើវុទ្ធីអុកបូរាណពីដើមគេថាឆ្នាំរោងទឹកធំម៉ែខ្ញុំក៏និយាយចឹងដែរតែការចំណាំថាទឹកធំឬតូចអត់ដឹងទេខ្ញុំអត់ដឹងទេណាខ្ញុំអត់ដឹងទេអំរឿងព្រំអាចជាការចុះអត់ទេអានឹងខ្ញុំអត់ចង់ឆ្លើយទេស៊ីមិញរឿងកបែកកបបណាអំតើចេញឡាហ្វូណនអង្គប្រើភាសាតែមួយឬយ៉ាងណាប្រើភាសាតែមួយប៉ុន្តែគាត់ថាការវិវត្តនៃភាសាសម័យហ្វូណនអាចខុសគ្នាបន្តិចនឹងសម័យអង្គណាមនុស្សនៅម្ដុំហ្នឹងប្រើភាសាស្ដៀងស្ដៀងគ្នាឧទាហរណ៍ដូចយួនហើយនឹងថៃបើយើងស្ដាប់ថៃបើយើងស្ដាប់យួនដូចជាខុសគ្នាប៉ុន្តែបើរៀនស្ដាប់មែនតើឡាវថៃយួនសឹងតែដូចគ្នាសំទោសខ្ញុំទៅបើកឆ្កែចូលបន្តិច